ដោយសម័យកាលបច្ចុប្បន្នគឺយើងជាសម័យកាល Digital ហើយការទូទាត់ទឹកប្រាក់គឺមានភាពងាយស្រួលមែនតើដូចជាតាម Visa Card ជាពិសេសគឺតាម e-banking នេះក៏ជាកត្តាមួយដែលនាំឲ្យយើងកើនការចំណាយតើលោកជូយើងគួរតែមានទម្លាប់យ៉ាងដូចទេដើម្បីគ្រប់គ្រងចំណាយបើយើងអត់មានប្រសិទ្ធភាពផងដែរលោកជូបាទអនុញ្ញាតឲ្យខ្ញុំបង្ហាញតិចទាក់ទងជាមួយនឹងសម័យ Digital នេះសម័យ Digital នេះវាផ្សារភ្ជាប់ជាមួយនឹងគេហៅថាទីផ្សារ Online e-commerce បាទe-commerce គឺការលក់ទំនិញអនឡាញតាមរយៈដូចជា platform digital ដូចជា Alibaba ដូចជា Amazon ដូចជាតាមរយៈ Facebook បាទមានការលីវជានៅលើ Facebook ដើម្បីលក់ទំនិញឲ្យជាដើមបាទអញ្ចឹងពីសម័យមុនយើងចង់ទិញទំនិញឲ្យមួយទោះតែយើងទៅផ្សារបាទអញ្ចឹងការទៅផ្សារវាចំណាយពេលធ្វើដំណើរបាទបច្ចុប្បន្នគឺផ្សារវានៅលើទូរស័ព្ទដៃរបស់យើងបាទកាលណាយើងបើក Facebook យើងអាចឃើញបាទយើងអាចវាអាចទាក់ទាញអារម្មណ៍របស់យើងបាទហើយការដែលងាយចូលទៅដល់ងាយទាក់ទាញហើយបូកផ្សំជាមួយនឹងមធ្យោបាយនៅក្នុងការទូទាត់បង់ប្រាក់ដែលយើងទិញហ្នឹងវាងាយស្រួលនៅលើទូរស័ព្ទដៃតាមរយៈកុងធនាគារអីក្តីហ្នឹងគឺថាធ្វើឲ្យការចំណាយរបស់យើងហ្នឹងវាអាចថាបើសិនតែយើងអត់មានវិន័យគឺយើងអាចនឹងចំណាយលើសពីចំណូលឬក៏លទ្ធភាពជាក់ស្ដែងដែលយើងមានបាទអញ្ចឹងហើយដែលជាទូទៅយើងគួរតែមានគណនីបែងចែកដាច់បាទគណនីបែងចែកដាច់គឺគណនីសម្រាប់ចាយប្រចាំខែនិងគណនីគ្រប់គ្រងចំណូលនឹងការវិនិយោគបាទសម្រាប់បុគ្គលម្នាក់ម្នាក់ឬក៏គ្រួសារមួយមួយបាទកាលណាយើងមានការបែងចែកអញ្ចឹងឧទាហរណ៍ថាក្នុងមួយខែខ្ញុំទុកប្រាក់ប្រមាណ100ដុល្លារសម្រាប់ចាយគឺខ្ញុំចាយទៅនៅក្នុងគណនីមួយនោះទេខ្ញុំអត់ប៉ះពាល់គណនីមួយទៀតដែលសន្សំឬក៏ការវិនិយោគនោះទេបាទជូនជាបទផ្សោតមួយទៀតងាយស្រួលមែនតើគឺយកល្អបន្ថែមលើការបែងចែកគណនីជា2គឺកុំមានទម្លាប់ប្រើការទិញទំនិញឆូតកាតឬក៏បង់តាមទូរស័ព្ទដៃគួរតែមានទម្លាប់ក្នុងការទិញទំនិញដោយបង់ជាសាច់ប្រាក់បាទហើយដកប្រាក់ដែលយើងចាយប្រចាំខែហ្នឹងដាក់ក្នុងហោប៉ៅគឺកុំដកច្រើនពេកបាទទីយល់ថាយើងមានខ្ទង់ចំណាយផ្ទាល់ខ្លួន600ដុល្លារមួយខែបាទអញ្ចឹងយើងដកម្ដង100ដុល្លារបាទអញ្ចឹងយើងអត់អាចទៅចាយណាខ្ជិះខ្ជាយបានទេព្រោះយើងមានលុយតិចតួចនៅក្នុងហោប៉ៅបាទព្រោះអ្វីដែលខុសពីអ្វីគោដៅយើងគឺយើងអត់ចាយបទពិសោធន៍ជាក់ស្ដែងទោះបីអ្នកហ្នឹងគាត់មានប្រាក់រាប់ពាន់លានដុល្លារក៏ដោយដូចជាមហាសេដ្ឋីវ៉ារិនបាហ្វេដែលគាត់ល្បីខាងការវិនិយោគហ្នឹងគឺគាត់មិនចាយលុយប្រើកាតទេគឺគាត់ចាយជាសាច់ប្រាក់គាត់ដក400ដុល្លារដាក់ក្នុងកប៉ៅគាត់ជានិច្ចបាទអញ្ចឹងហើយដែលក៏អត់ខ្ជិះខ្ជាយកើតទេបាទ